có tập tranh mà bị mơ rương cảm ơn sao cài mẹ nó cha mong có bị ban mơ rương ở từ từ sna cho mọi rương cảm ơn sao cài mà con mẹ nó nhà mày tên cái đó là đó đặc biệt là nhưng mà cứ ở đây chứ nên không được cái spa hay đi đường non cha จ้าพอจะจมอยหนึ่งชดจมอยหนึ่งเรื่องกระหม่อมซ้ายกายใต้ชดมวยหน้าได้ออนปัญจจริงจริงชดกับไอ้ตัวใสนั่งเป็นหรือชมตัวฟองตัวฟองนี่คือซอยหรือฮอกซอยหรือฮอกแจ้งจึงออกก้อนชัดការញុំមើលរឿងហ្នឹងគឺជារឿងហ្នឹងគឺជាចំណាប់អារម្មណ៍របស់ខ្ញុំគឺពិតជាសប្បាយរីឯព្រោះកំ pl ែងរហូតតែពីដើមរហូតដល់ចប់ទិសសំដាយគឺខ្ញុំចូលចិត្តទាំងអស់តែចូលចិត្តតួស្រីហើយនិងតួផងគឺតួឯកស្រីគឺតួឯកអ្នកគ្រូស៊ីនួនប្រភេទរឿងដែលខ្ញុំចូលចិត្តគឺរឿងដែលកំ pl ែងហើយសោកជក់ពួយតែពីដើមរហូតដល់ចប់ដូចជារឿងក្នុងរឿងកំមុំសាកែនេះដើមប្រភេទខ្ញុំចង់មើលរឿងហ្នឹងដែរអញ្ចឹងខ្ញុំនឹងផ្សព្វផ្សាយរឿងនេះទៅកាន់ពួកគាត់ទាំងអស់គ្នាខ្ញុំចង់ប្រាប់យុវវ័យថាជួយមកលើកតម្កើងខ្សែភាពយន្តខ្មែរផងដែរព្រោះឥឡូវខ្សែភាពយន្តខ្មែរគឺមានការលេងល្អមើលជាពិសេសគឺផលិតកម្មនេះផងដែរចា៎ក្រោយពីបានទស្សនាជាមួយនឹងរឿងខ្សែភាពយន្តរឿងក្រមុំសាកែមកគាត់មានអារម្មណ៍យ៉ាងម៉េចដែរមានអារម្មណ៍ថាឆ្ងាញ់ណាស់ល្អមើលទៅនឹងល្អមើលខ្លាំងនឹងខ្លាំងចង់គាត់មានអារម្មណ៍ដែរមានអារម្មណ៍ខ្លាំងណាស់ល្អសើចនេះតួអង្គណាដែលបងអើដែលអូនពេញចិត្តជាងគេតួអង្គតួអង្គខ្លាំងតួអង្គខ្លាំងគាត់ថាតួអង្គខ្លាំងគាត់ទៅលេងសំជាងគេអើកាលបងបានទស្សនាជាមួយនឹងរឿងកំសើចកែតើអូនមានអារម្មណ៍មិនទេមានដល់ថាសបាយទេព្រោះអីហ្នឹងវាល្អមើលហើយជក់ចិត្តដិតអារម្មណ៍ជក់ចិត្តដិតអារម្មណ៍ចាជាមួយនឹងឈុតឬកំមុំសាកែតើឈុតមួយណាដែលគាត់ពេញចិត្តជាងគេខ្ញុំពេញចិត្តជាងគេត្រង់កន្លែងដែលស្លាញ់គ្នាផងស្លាញ់គ្នាណាចាជាមួយនឹងក្រោយពីបានទស្សនាជាមួយនឹងរឿងកំមុំសាកែនិងរឿងមុនមុនដែលអូនធ្លាប់ទស្សនាតើអូនគិតថាឲ្យពីររឿងហ្នឹងកើតផ្លៃគ្នាខុសផ្លៃគ្នារបៀបថាលេឡំនឹងផ្លៃហើយនឹងភាពច្រើនស្នេហារឿងសេស្នេហារឿងច្រើនតែនេះរឿងតិចតួចហើយថាបាទភាគច្រើនកផ្លែងច្រើនជាងហ្នឹងហើយក្រោយពីអូនបានទស្សនាជាមួយនឹងរឿងកំមុំសាកែតើអូនមានអារម្មណ៍យ៉ាងម៉េចដែរមានអារម្មណ៍ថាសប្បាយហើយល្អមើលរឿងនេះជារឿងបែបមនោចេតនានៅទីជនបទហ្នឹងហើយនៅទីជនបទបាទចូលជាមួយនឹងរឿងដែលអូនបានទស្សនានឹងរឿងពីមុនមុនដែលអូនបានទស្សនានឹងរឿងកំសាកាយនេះអូនគិតថាពីរឿងនឹងគឺតើមានប្រខុសផ្លៃគ្នានឹងអារម្មណ៍មិនដែរខុសផ្លៃពីអារម្មណ៍បែបបុរាណនិងបែបសម័យបែបបុរាណនិងសម័យនោះរឿងនេះវាលក្ខណៈថាជានៅស្រុកស្រែវាមិនជាបុរាណតែខាងនៅស្រុកស្រែដែលបង្ហាញពីទេសភាពនៅក្នុងស្រុកខ្មែរយើងវិញអញ្ចឹងណាបាទហ្នឹងហើយចូលជាមួយនឹងខ្សែភាពយន្តរឿងកំសាកាយនឹងតើតួអង្គណាដែលអូនពេញចិត្តជាងគេតួអង្គដែលខ្ញុំពេញចិត្តជាងគេគឺតួអង្គលោកគ្រូប៉ែនដែលគាត់ខូចក្នុងរឿងនឹងដែរអត់ទេខូចនឹងខ្ញុំហើយចុះឈុតមួយណាដែលយើងគិតថាពេញចិត្តឈុតដែលខ្ញុំពេញចិត្តជាងគេគឺឈុតដែលបញ្ញាកំមតួកែហ្នឹងគាត់ធ្វើជាខ្មោចបន្លាចលោកគ្រូប៉ែនឲ្យគាត់ភ័យរបួសដៃរបួសជើងហ្នឹងហើយចាក្រោយពីបានទស្សនាជាមួយនឹងខ្សែភាពយន្តឬកំមសាកែមកតើគាត់មានអារម្មណ៍យ៉ាងម៉េចដែរមានអារម្មណ៍ថាសប្បាយហើយពេលដែលឈុតដែលខ្ញុំជិតបំផុតគឺឈុតដែលធ្លាក់ទឹកដែលឈុតធ្លាក់ទឹកខាងឈុតធ្លាក់ទឹកមកធ្លាក់ទឹកមកចាចាខាងពួកអូនវិញផងផងដូចគ្នាដូចគ្នាណោះពីព្រោះរឿងហ្នឹងមើលទៅឃើញឲ្យតួស្រីគាត់ធ្វើបាបបបខ្លាំងណាស់ហើយអារម្មណ៍មិនដែរពេលដែលមើលរឿងហ្នឹងឃើញតួស្រីធ្វើបាបខ្លួនផងពេកចឹងអារម្មណ៍ខ្លាំងអារម្មណ៍ខ្លាំងហើយខ្លាចស្រីដែរចាហើយចូលជាមួយនឹងរឿងកំមសាកែនឹងរឿងដែលគាត់ធ្លាប់បានទស្សនារឿងមុនទៅចង់រឿងហ្នឹងខុសផ្លៃគ្នាយ៉ាងម៉េចដែរអារម្មណ៍ថារឿងនេះផ្លៃមានឈុតគួរឲ្យចាប់អារម្មណ៍ច្រើនហើយមានជារឿងគេទៅមើលទៅផ្លៃខុសពីគេបងខុសពីគេណាចូលចិត្តតួអង្គប្រុសហើយស្រីជួបគ្នាបងតួអង្គអាចទៅហ្នឹងហើយតួឯងប្រុសតួឯងស្រីជួបគ្នាចាមើលឈុតព្រះទឹកហ្នឹងហើយអញ្ចឹងអរគុណច្រើនដែលបានឆ្លើយជំនួយដល់កំសាន្តសាស្ត្រត្រៀបរីជាងខ្ញុំមកពីខាងផលិតកម្មហើយហើយខ្ញុំអាចធ្វើសំណួរពី3សំណួរបានដែរបានចា៎បាទចូលត្រៀមឈួរគ្នាឈោកោនពីក្បាលក៏មានទស្សនាជាមួយនឹងខ្សែភាពយន្តរឿងកំភុំសាកែតើគាត់មានអារម្មណ៍យ៉ាងម៉េចដែរមានអារម្មណ៍សុបាយទាំងអស់គ្នាហ្មងណាតើឈុតមួយណាដែលមកពេញដែលអូនពេញចិត្តជាងគេក្នុងរឿងកំភុំសាកែឆក់តែភ្លើងឯងខ្មោចឡងខ្មោចឡងចា៎ហើយចូលតួអង្គមួយណាដែលពាត់មកចិត្តជាងគេជាមួយរឿងកំភុំសាកែអង្គមួយថាឆក់តែភ្លើង
ខ្ញុំពីឡូគីឡូគីណោះអឺខាងសពអូថាទួអងលោគីចុះខាងអូនអ្នកមួយចុះសាយភៀនថាអូអ្នកមួយបងលោគីដូចគ្នាចាអឺជាមួយនឹងតួអង្គទាំងអស់ហ្នឹងអឺតើពេលចិត្តឲ្យឈុតណាជាងគេនៅក្នុងរឿងខ្សែភាពយន្តរឿងកំបងសាការខ្សែណាខ្សែណាដល់ឲ្យធ្លាក់ទឹកមកឲ្យធ្លាក់ទឹកណោះចាអឺជាមួយនឹងរឿងខ្សែភាពយន្តរឿងកំបងសាការនឹងរឿងដែលយើងថតបានទស្សនាមុនៗតើខុសផ្លែគ្នាត្រង់ណាដែរ មហាហងនាំអារម្មណ៍ស្រស់ថ្លានិងភាពរីករាយសម្រាប់លោកអ្នក